ចំណែកឯសាកលវិទ្យាល័យអាស៊ីអឺរ៉ុបឯណេះវិញបានរៀបចំដំណើរទស្សនកិច្ចសិក្សាដើម្បីស្វែងយល់ការអនុវត្តការងារជាក់ស្តែងសម្រាប់និស្សិតដែលកំពុងសិក្សាទៅលើឯកទេសធនធានគៀនិងហិរញ្ញវត្ថុនៃមហាវិទ្យាល័យសង្គមសាស្ត្រនិងសេដ្ឋកិច្ចទៅកាន់ទីស្នាក់ការកណ្ដាលធនធានគៀមួយដែលមានឈ្មោះថាធនធានគៀសាខំបេងក្នុងរាជធានីភ្នំពេញកាលពីម្សិលមិញដើម្បីជំរុញការសិក្សារបស់និស្សិតឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមទៀតលោកសាស្ត្រាចារ្យហេងពេញប្រិទ្ធបរិរងមហាវិទ្យាល័យសង្គមសាស្ត្រនិងសេដ្ឋកិច្ចដែលដឹកនាំទស្សនកិច្ចសិក្សានេះបានមានប្រសាសន៍ថាដំណើរទស្សនកិច្ចសិក្សានេះគឺមានសារៈសំខាន់ព្រោះថាបានផ្សារភ្ជាប់នូវទំនាក់ទំនងរវាងទ្រឹស្ដីដែលនិស្សិតទទួលបានពីក្នុងថ្នាក់រៀនតាមរយៈសាស្ត្រាចារ្យដែលបានចែករំលែកជាមួយនឹងការអនុវត្តជាក់ស្ដែងរបស់ធនាគារលោកសាស្ត្រាចារ្យបានបញ្ជាក់ថាដំណើរទស្សនកិច្ចនេះបានផ្តោតទៅលើគោលបំណងសំខាន់គឺផ្តល់ឱកាសឲ្យនិស្សិតឯកទេសធនាគារនិងហិរញ្ញវត្ថុមានលទ្ធភាពនៅក្នុងការយកទ្រឹស្ដីដែលទទួលបានពីការសិក្សានៅក្នុងថ្នាក់រៀនទៅផ្សារភ្ជាប់នឹងការអនុវត្តការងារជាក់ស្តែងតាមគ្រឹះស្ថានហិរញ្ញវត្ថុនានាដើម្បីផ្តល់ឲ្យនិស្សិតទទួលបានទាំងចំណេះដឹងជាទ្រឹស្ដីនិងចំណេះធ្វើគឺការអនុវត្តការងារជាក់ស្តែងដែលធ្វើឲ្យនិស្សិតពេលដែលបញ្ចប់ការសិក្សានឹងគឺមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងទីផ្សារធ្វើការប្រៀបធៀបរវាងទ្រឹស្ដីនិងការអនុវត្តជាក់ស្តែងផងដែរ